ពន្ធខ្ញុំមានបញ្ហារាំងរដូវយូរឆ្នាំអញ្ចឹង ដើមកទៀង ទទួលបានការព្យាបាលរយៈពេល5ខែឥឡូវ បាន ជោគជ័យជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះពៅរ៉ាន់ ខ្ញុំឈ្មោះអោស្រីពៅ ការបាន2ឆ្នាំអត់មានកូនឥឡូវបានឃើញផេកអ្នកគ្រូបង្ហោះឥឡូវមកទទួលការព្យាបាលតាមរយៈផេកហ្នឹងឥឡូវទទួលបានជោគជ័យបានកូនហើយពេលដែលប៉និតពន្ធខ្ញុំមានបញ្ហារាំងរដូវយូរឆ្នាំអញ្ចឹង ដើមកទៀង ទទួលបានការព្យាបាលរយៈពេល5ខែឥឡូវ បាន ជោគជ័យបានជោគជ័យឥឡូវមានអារម្មណ៍ថាសប្បាយចិត្តហើយខ្ញុំសូមផ្ដាំផ្ញើទៅអ្នកដែលអត់ទាន់មានកូនមានបំណងចង់បានកូនសូមមកទទួលការព្យាបាលនៅទីពេទ្យហ្គេចទៅនៅលើផ្លូវ2004ខ្ញុំសូមផ្ដាំផ្ញើទៅអ្នកដែលទទួលការព្យាបាលហើយអត់ទាន់បានជោគជ័យសូមឲ្យមកទទួលការព្យាបាលព្យាយាមជាមួយអ្នកគ្រូបន្តទៀត អរគុណដល់អ្នកគ្រូដែលបានព្យាបាលឲ្យខ្ញុំឲ្យបានមានកូន សប្បាយចិត្តហើយ ឥឡូវខ្ញុំសប្បាយចិត្តហើយអ្នកគ្រូអើយ។